សូមព្រះជាម្ចាស់សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្ដេចនៅលើពិភពលោកទាំងមូលដែលបានប្រទានលុយមកផែនដីនេះឲ្យទូបង្គំបានចាយសូមអរគុណព្រះអង្គក្នុងនាមព្រះយេស៊ូវជាបត្រានៃព្រះដ៏មានគ្រប់ព្រះចេស្តាសូមព្រះអង្គប្រទានឲ្យទូបង្គំបានធ្វើជាអ្នកបម្រើព្រះអង្គផងទូបង្គំទូសូមក្នុងនាមព្រះយេស៊ូវជាបត្រាព្រះអង្គអាមែនអាមែនណែចាយគ្នាណែម៉ៃយ៉ាងម៉ៃយ៉ាង